បាទសួស្តីពុកម៉ែបងប្អូននេះខ្ញុំនាំឲ្យមកមើលពេលខ្ញុំចូលរៀនបិទស្គត់បងប្អូនការជំនាន់ខ្ញុំរៀនខ្ញុំរៀនតែបិទស្គត់ទេបងប្អូនណាការជំនាន់2018ចុងឆ្នាំហ្នឹងនេះថ្ងៃខែខ្ញុំរៀនហ្នឹងក៏អត់ច្បាស់បងប្អូនហើយសភៅហ្នឹងអត់បាត់ទេសភៅហ្នឹងឲ្យតែភ្លេចខ្លួនរកសភៅហ្នឹងខ្លាចវាបាត់បងប្អូននេះបងប្អូននេះអ្នករៀនចូលសាសាក្រោយនេះបងប្អូនណាត្រូវឲ្យយកសភៅបង្កត់អញ្ចឹងណាបងប្អូន មិនកត់ថ្ងៃចូលរៀនថ្ងៃចេញបើកបងប្អូននេះកត់ទៅមុខទេបងប្អូននេះយើងគេថាប្រព័ន្ធភ្លើងយើងតអាឡែតអីហ្នឹងបងតអាឡែត GPS យើងអីយើងសួរគេយើងសួរមេយើងសួរដឹងចំណុចណាចំណុចណាយើងកត់ហ្នឹងបងប្អូនណាព្រោះឥឡូវទូរស័ព្ទក៏បានដែរបងប្អូនថតទូរស័ព្ទទុកប៉ុន្តែបើកត់សភៅជាជានេះជាងបងប្អូនព្រោះទូរស័ព្ទយើងត្រូវការថតលិចថតកើតអញ្ចឹងអូពេញយើងអាចលុបអញ្ចឹងបងប្អូន ដល់យើងកត់សភៅសភៅយើងទុកឲ្យស្រួលទៅវាដាក់ជាបាត់តាណាទេបងនេះរបៀបតអាតអាឡែសម្រាប់តគេហៅគេតេឡេសរ៉ៃហ្នឹងបងតេឡេសរ៉ៃណានេះរបៀបវាត0.15ចុះអញ្ចឹង0.15ចុះដល់0.3អញ្ចឹងទៅហើយអានេះអាឡែតអាឡែប្រភេទតតេឡេដូចគ្នាបងតែយើងតដាក់ម៉ូតូអូតូអញ្ចឹងទៅផ្សេងគ្នាបងណាយើងតរបៀបតខ្សែរបៀបសារលាផ្សាយដូចគ្នាបងសារលាជាមួយពួកភ្លើងចាំម៉ាស់អីចឹងទៅណាបងម៉ាស់ចាំភ្លើងចឹងទៅណារៀងញ៉ៃញ៉ៃទេបងតែអានេះជាបទពិសោធន៍ខ្ញុំបងខ្ញុំគួរឲ្យបងប្អូនបងបងសាក្រោយគាត់រៀនសាក្រោយគាត់កត់ចេះល្អបងដោយសារយើងភ្លេចយើងអីតិចតួចយើងមកមើលភៅយើងអាចចាំយើងអាចធ្វើបានវិញបងណាតែយើងភ្លេចតែអត់បានកត់អត់បានអីយើងទៅសួរគេទៅនេះគេប្រហែលជាគេមិនអាចមកឆ្លើយដល់យើងភ្លាមភ្លាមបានទេបងប្អូននេះបងនេះញ៉ែមើលទៅញ៉ៃញ៉ៃបងប្អូនរឿងញ៉ៃញ៉ៃតិចមើលទៅអត់យល់នេះមិនមែនឲ្យបងប្អូនមកមើលហើយនេះបងប្អូនឲ្យយល់ទេណាបងប្អូនឲ្យមើលការខ្ញុំរៀនហ្នឹងគឺខ្ញុំកត់បែបហ្នឹងបងប្អូនយើងរៀនយំកន្លែងខ្ញុំរៀនពីមេខ្ញុំហ្នឹងមេខ្ញុំមានធ្វើអីខ្ញុំចេះនឹងទាំងអស់បងប្អូនគឺថាគាត់ចេះដូរប្រេងបាតដូរកាំដូរសបកខ្ញុំចេះទាំងអស់បងប្អូនប្រព័ន្ធភ្លើងប្រព័ន្ធអីខ្ញុំមេខ្ញុំធ្វើអីចេះអីខ្ញុំធ្វើនឹងបងប្អូនកុំព្យូទ័រកាត់តែមកាត់អីខ្ញុំចេះទាំងអស់បងប្អូនហើយចេះថាចេះមិនខ្លាំងទេយើងនៅតែរៀនតរហូតចឹងណាបងយើងរៀនអ្វីថ្មីថ្មីយើងចេះហើយយើងទុកទៅអាណាថ្មីថ្មីយើងរៀនទៀតទៅបងប្អូននេះថ្ងៃខ្ញុំចេញបើថ្ងៃអីចឹងណាបងប្អូនចំណូលចំណាយថ្លៃស៊ីចុកអីអស់ម៉ានអស់ម៉ាននៅក្នុងនឹងទាំងអស់បងប្អូនហើយយើងកត់ឲ្យដឹងមុខចឹងនេះបងប្អូនអើយអាឡែរបៀបតជាន់ប្រាំងឆេះចាប់ប្រាំងឆេះកាច់សោឆេះដេហ្នឹងណាបងប្អូនមាននៅក្នុងទាំងអស់របៀបតរបៀបអីនៅក្នុងនឹងទាំងអស់មិនតែមិនងាយបានធ្វើបងប្អូនមិនងាយបានធ្វើទេបានតែយើងកត់ទុកឲ្យចេះចេះឲ្យតែដឹងដឹងទៅនេះរបៀបចាប់ប្រាំងឆេះបងប្អូនចាប់ប្រាំងមុខឆេះជាន់ប្រាំងក្រោយឆេះចឹងណាយើងធ្វើបានទាំងអស់ហើយរបៀបនេះរបៀបធ្វើអាឡែធ្វើអីនៅក្នុងនឹងទាំងអស់បងប្អូននេះឃើញទេមាននៅក្នុងនឹងអត់មានអីច្រើនបងគាត់ចង់ប្រាប់ទៅចឹងចឹងណាឲ្យធ្វើយើងអាចធ្វើបានការខ្ញុំរៀនដូចជាមិនធ្វើខ្លាំងណាស់ណាតែអាចធ្វើបានបងនេះចប់ត្រឹមម៉ូតូ PCX ហ្នឹងបង PCX ហ្នឹងគឺយើងចេញមកជំនាន់នោះមេខ្ញុំអត់តឲ្យចេញបងប្អូនជំនាន់នោះមេខ្ញុំអត់តឲ្យចេញតែយើងដឹងសមត្ថភាពខ្លួនយើងចេះដល់កម្រិតណាកម្រិតណាអញ្ចឹងយើងដឹងអាចចេញបើកបានចេញបើកបងប្អូននេះចំណូលចំណាយខ្ញុំចាយបងខ្ញុំថ្លៃខ្ញុំរៀនដូចជាថ្លៃខ្ញុំរៀនវាអានេះយើងខ្ញុំគិតត្រួសត្រួសបងប្អូនណាថ្នាក់វិការដែលថាខ្ញុំបងឲ្យគេហ្នឹងលបាក់ចិត្ត500អញ្ចឹងហើយ500ខ្ញុំភ្លេចដែរតានេះចំណូលចំណាយទាំងអស់ខ្ញុំគិតតែ600អញ្ចឹងណាព្រោះយើងនៅទិញក្អាយយើងនៅបាយយើងនៅទឹកហើយនេះផ្លាកយីហោខ្ញុំថាប្រងចេញបើកដាក់បងប្អូនខ្ញុំប្រងដាក់នេះពិភព sticker Cambodia នេះបងបងប្អូនតែអត់បានដាក់ទេជំនាន់នោះដាក់ឈ្មោះហើយ